បញ្ជីឈ្មោះរោងចក្រកាប់សាច់សត្វបរទេសដែលចិនហាមលែងឲ្យនាំចូលមកក្នុងទឹកដីរបស់ខ្លួនអស់បន្លាយកាន់តែវែងឡើងវែងឡើងតាំងពីរកឃើញមានដានមេរោគកូវីដ-19ថ្មីជាប់នៅលើជ្រុញហាន់ត្រីសូមុងដែលនាំចូលពីបរទេសកាលពីខែមុនមកអញ្ញាធិជនបានចាត់វិធានការរឹតបន្តឹងកាន់តែខ្លាំងឡើងខ្លាំងឡើងវិស័យនាំចូលសាច់ត្រីព្រមទាំងការនាំចូលសាច់សត្វផ្សេងផ្សេងទៀតមានជាអាចសាច់ជ្រូកសាច់គោចិនបានចោះឆ្កឹះយកសាច់នាំចូលមកពីបរទេសទាំងឡាយតាមកុងតឺន័រផ្សេងផ្សេងយកទៅសិក្សារោគមើលមេរោគកូវីដ-19ការវិភាគសាច់ចំនួនជាង 50,000 ករណីបានបង្ហាញថាគ្មានសាច់នាំចូលណាមួយមានឆ្លងឬមានដានកូវីដ-19 សោះក៏ប៉ុន្តែបើទោះបីជាលទ្ធផលអវិជ្ជមានទាំងអស់បើទោះបីជាអង្គការអន្តរជាតិដូចជាអង្គការស្បៀងអាហារពិភពលោក FAO អង្គការសុខភាពពិភពលោកបានអះអាងហើយអះអាងទៀតថាគ្មានសញ្ញាណាមួយគួរឲ្យសង្ស័យអំពីករណីចម្លងកូវីដ-19តាមរយៈចំណីអាហារនិងសាច់មុខមនុស្សយ៉ាងណាក៏ដោយក៏ចិននៅតែស្នើសុំនិងដាក់លក្ខខណ្ឌដល់ក្រុមហ៊ុនអ្នកផ្គត់ផ្គង់ចំណីអាហារនាំចូលមកចិនទាំងអស់ត្រូវតែធ្វើកិច្ចសន្យាចុះហត្ថលេខាលើឯកសារមួយបញ្ជាក់ថាទំនិញរបស់ពួកគេគ្មានឆ្លងកូវីដ-19ថ្មីទេដោយគ្មានបង្អង់រោងចក្រកាប់សត្វសាច់ប្រេស៊ីលបានសម្របខ្លួនគោរពតាមសំណើរបស់ចិនភ្លាមពីព្រោះចិនគឺជាអតិថិជនលំដាប់ទី1របស់ខ្លួនក៏ប៉ុន្តែទោះបីជាយ៉ាងដូច្នេះក្តីក៏ក្រុមហ៊ុនយកផ្នែកកាប់សាច់ជ្រូកកាប់សាច់គោរបស់ប្រេស៊ីលចំនួន5បានជាប់បំរាមរបស់ចិនមិនអាចនាំសាច់ជ្រូកសាច់គោមាន់ទាទៅលក់នៅលើទីផ្សាររបស់ចិនបានឡើយចិនសម្រេចផ្អាកការនាំចូលសាច់ពីប្រេស៊ីលក៏ព្រោះតែកម្មករប្រេស៊ីលនៅរោងចក្រកាប់សាច់ជាច្រើនអ្នកបានឆ្លងនឹងឈ្មោះ COVID-19 ជាការពិតដែលថាប្រេស៊ីលគឺជាប្រទេសមួយក្នុងចំណោមប្រទេសដែលរងគ្រោះដោយ COVID-19 ខ្លាំងជាងគេមួយនោះគិតមកត្រឹមនេះចិនពិតជាមានភាពប្រុងប្រយ័ត្នខ្ពស់មែនក៏ប៉ុន្តែសហរដ្ឋអាមេរិកក៏រងការរាតត្បាតខ្លាំងនិងធ្ងន់ធ្ងរមិនចាញ់ប្រេស៊ីលឡើយហើយកម្មករធ្វើការនៅក្នុងរោងចក្រកាប់សាច់ជាច្រើនក៏បានឆ្លង COVID-19 ដែរតែគួរឲ្យចម្លែកនិងប្លែកខុសពីករណីប្រេស៊ីលចិនបែរជាចំហផ្លូវយ៉ាងធំឲ្យអាមេរិកដដែលពេលកាំងបានសម្រេចបិទមិនទទួលការនាំចូលសាច់ពីក្រុមហ៊ុនអាមេរិកតែមួយគត់គឺក្រុមហ៊ុនចិញ្ចឹមសត្វមាន់ទា Tyson Food បើពិនិត្យពីចៃបញ្ជីឈ្មោះហាមឃាត់ទៅចិនប្រុងប្រយ័ត្ននិងចាត់វិធានការតឹងតែងខ្លាំងរឿងនាំចូលសាច់ដោយរើសមុខនិងដៅជាពិសេសតែលើក្រុមប្រទេសមួយចំនួនគឺប្រេស៊ីលនិងអឺរ៉ុបខ្លាំងជាងគេរោងចក្រកាប់សាច់ប្រេស៊ីលចំនួន5ក្រុមហ៊ុនកាប់សាច់ជ្រូកអាឡឺម៉ង់ចំនួន3ហូឡង់4អង់គ្លេស2មិនអាចនាំសាច់ចូលទៅកាន់ប្រទេសចិនបានទៀតទេសម្រាប់ពេលនេះរោងចក្រកាប់សាច់បារាំងដែលមិនសូវរងគ្រោះដោយការប៉ះពាល់ដោយ COVID-19 គ្មានឈ្មោះនៅក្នុងបញ្ជីខ្មៅរបស់ចិនទេក៏ប៉ុន្តែមិនដឹងថាតើអាចត្រួតត្រងបានយូរដល់ប៉ុណ្ណាឡើយមានន័យថាមូលហេតុ COVID-19 អាចគ្រាន់តែជាលេសមួយសម្រាប់ពេលកាន់តែប៉ុណ្ណោះវិបត្តិ COVID គឺជាឱកាសមួយសម្រាប់ចិនបានកាត់បន្ថយការនាំចូលសាច់ជ្រូកប្រេស៊ីលហើយងាកទៅបង្កើនការនាំចូលសាច់ពីសហរដ្ឋអាមេរិកដើម្បីបំពេញកិច្ចសន្យាដែលពេកាំងបានចុះព្រមព្រៀងពាណិជ្ជកម្មដំណាក់កាលទី1ជាមួយនឹងអាមេរិកកាលពីខែមករាដើមឆ្នាំក្នុងក្របខ័ណ្ឌនៃការសម្របសម្រួលគ្នាបញ្ចប់សង្គ្រាមពាណិជ្ជកម្មចិនបានសន្យាបង្កើនការនាំចូលទំនិញកសិកម្មពីអាមេរិកឲ្យបានច្រើនជាងមុនចុះជាមួយនឹងអឺរ៉ុបតើចិនសម្លឹងឃើញប្រយោជន៍អ្វីបានជាបិទផ្លូវនាំចូលសាច់ដែរជាមួយអឺរ៉ុបនេះគឺជាឱកាសដែលចិនចង់បំបីបំផាក់សហភាពដើម្បីបានងាយជ្រៀតចូលក្នុងទីផ្សារជាពិសេសគឺដើម្បីដណ្ដើមគ្រប់គ្រងទីផ្សារទូរគមនាគមន៍
5 G តែម្ដងហើយជាចុងក្រោយចិនចង់ឆក់ឱកាសនេះដើម្បីតម្រឹមតម្លៃសាច់នៅលើទីផ្សារបន្ទាប់ពីជួបច្របល់យ៉ាងខ្លាំងដោយវិបត្តិ COVID-19 សេចក្តីត្រូវការផ្នែកសាច់ជ្រូកដែលប្រជាពលរដ្ឋចិននិយមបរិភោគបំផុតចាប់ផ្ដើមស្ងប់ស្ងាត់បន្តិចនិងចុះថយតែរដ្ឋាភិបាលបានប្រមូលទិញសាច់បំពេញស្តុកចំណីអាហារក្នុងបរិមាណដ៏ច្រើនជាអតិបរមានារយៈពេល5ខែដើមឆ្នាំកន្លងមកនេះរួចទៅហើយហើយឥឡូវចិនមានស្តុកស្បៀងអាហារគ្រប់គ្រាន់ដូច្នេះស្បៀងអាហារអាចនឹងត្រូវយកមកប្រើជាអាវុធសម្រាប់ចរចាការទូតនិងពាណិជ្ជកម្មវិញម្ដង។